ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជាសារជនរួមជាតិជាទីស្នេហានៅថ្ងៃទី សម្រាប់ការដឹកនាំប្រទេសជាតិរយៈពេល5ឆ្នាំតទៅមុខលទ្ធផលនៃការបោះឆ្នោតនេះនឹងត្រូវបានប្រកាសជាផ្លូវការនៅចន្លោះថ្ងៃទី14ខែសីហាដល់ថ្ងៃទី8ខែកញ្ញាខាងមុខដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីជាផលប្រយោជន៍ដ៏ឧត្តុង្គឧត្តមសម្រាប់ប្រទេសនិងប្រជាពលរដ្ឋយើងនិងដើម្បីរក្សាសន្តិភាពនិងស្ថិរភាពជាតិ ខ្ញុំសូមអំពាវនាវដល់គណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រឲ្យមានអាសនៈក្នុងរដ្ឋសភានីតិកាលទី5ខាងមុខសូមបន្តពិភាក្សាគ្នារោគដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ខ្ញុំក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមរក្សាភាពស្ងប់ស្ងៀមនិងភាពថ្លៃថ្នូររបស់ជាតិហើយបន្តប្រកបរបរចិញ្ចឹមជីវិត ដោយភាពសុខសាន្តព្រមទាំងរក្សាឯកភាពនិងសាមគ្គីជាតិខ្ពស់ដែលជាកម្លាំងរបស់យើងក្នុងការជំនះរាល់ការលំបាកធំៗទាំងឡាយកន្លងទៅធ្វើនៅរាជធានីភ្នំពេញថ្ងៃទី7ខែសីហាឆ្នាំ2013ព្រះហរិលេខានរោត្តមសហមុនី